ចូលហ្គេមធម្មតាធម្មតាឃើញបែបនេះភ័យអត់អ្នកទាំងអស់គ្នាចង់សួរអ្នកទាំងអស់គ្នាថាធ្លាប់បែបហ្នឹងអត់ដល់ពេលយើងចូលហ្គេមមកស្រីស្នេហ៍យើង chat មកបែបហ្នឹងអញ្ចឹងណាដល់ពេល chat មកអញ្ចឹងទៅខ្ញុំមានអីធម្មតាធម្មតាចាញ់ស្នេហ៍ចាញ់ទៅតែកុំឲ្យចាញ់ហ្គេមកុំឲ្យខាត់ពេលយូរតោះឥឡូវយើងចូលសាច់ហ្គេមយើងតែម្ដងនៅវគ្គហ្នឹងយឺយើងដកបាដាងនៅតែងអញ្ចឹងណាប៉ះជាមួយនឹងកញ្ញា Hanabi យើងខ្ញុំលេងតែង Hero បាដាងនេះគឺរឿងពិបាកតិចអ្នកទាំងអស់គ្នាពិបាកធ្វើស៊ី enemy គេហើយណាមួយ MM យើងអត់ចេះលេងផងដឹងនិយាយថាម៉េចទេនៅកន្លែងនេះពីអ្នកមីយ៉ាថាអំរងនឹងធ្វើស៊ី MM គេឥឡូវតែងគេមកបាត់មីយ៉ាងទប់លេងរួចណាហើយខ្ញុំក៏អត់ធំដូចតែងគេណាដែរវាយទៅវិញទៅមកទៅវិញទៅមកមានអីទប់លេងរួចណាងាប់ទាំងពីរតែម្ដងដល់វគ្គហ្នឹងបើសាក់ចាញ់មានចាញ់ដោយសារអីទេចាញ់ដោយសារ MM យើងអត់ចេះលេងអញ្ចឹងណាដល់ពេលនៅកន្លែងនេះឃើញ MM គេ solo ដាក់មួយដៃពីរដៃម្ដៃពីរដៃមីយ៉ាងគឺរឿងបែកបែកដៃអញ្ចឹងណាអត់ឃើញយើងវាយបើកមុខទេដល់ពេលហ្នឹងមានអីចាំកើបម្ដងទៀតវាយទៅគឺងាប់របស់យើងឥឡូវយើងមកមើលកន្លែងនេះកន្លែងនេះតែងគេមក flick ចាប់យើងអីណាហើយមីយ៉ាក៏បែកបែកដែរនៅកន្លែងហ្នឹងយើងអត់ទាន់មាន RT ទេអ្នកនរគ្នាយើងងាប់របស់គេមួយទៀតទៅដល់ពេលកន្លែងនេះចង់សាកចិត្តមីយ៉ាថាដល់ពេលយើងចូលទៅអីចូលអត់ដល់ពេលយើងចូលដាក់ RT ដាក់អីទៅមីយ៉ាឈួតឈួតនៅដដែលដដែលអញ្ចឹងឯងឥឡូវនេះងាប់ទាំងពីរដូចនិយាយអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺខ្ញុំអត់មានអ្នក sponsor ទេព្រោះអីតបតែនឹងធ្វើវីដេអូថ្មីថ្មីអញ្ចឹងមានតែ sponsor ខ្លួនឯងអញ្ចឹងអ្នកនរគ្នាកុំភ្លេចជួយចុច like ក៏ដូចជា subscribe channel ខ្ញុំម្នាក់មួយមកដើម្បីនៅទទួលបាននៅវីដេអូថ្មីពីខ្ញុំនឹងឲ្យជួយគាំទ្រខ្ញុំទៅហើយនឹងមានការ giveaway ជារៀងរាល់អាទិត្យផងដែរមួយទៀតប្រសិនបើ channel ខ្ញុំគ្រប់ 1K subscribe ខ្ញុំនឹងមាន account មួយទៀតដែលខ្ញុំអត់ដែលលេងខ្ញុំនឹងធ្វើការចាប់ឆ្នោតដើម្បីចែក account ដល់បងប្អូនគ្នាឲ្យតែ channel ខ្ញុំគ្រប់ 1K subscribe ឥឡូវយើងបកជាមួយនឹង game play យើងវិញឥឡូវហ្នឹងកន្លែងហ្នឹងអាលូកាត់គេកាប់អល់អញ្ចឹងណាគេដេញកាប់ខ្នាខ្នាយើងគេកាប់រួចហើយគេ recall យើអាចជើងល្អដល់ពេលដល់កន្លែងនេះគឺយើងដើរមកដល់កន្លែងនេះតែងគេចាប់មកព្រួតគ្នាធ្វើស៊ីខ្ញុំងាប់ម្ដងទៀតដល់ពេលកន្លែងនេះ Hanabi ជាមួយនឹង Atlas គេបានដេញខ្ញុំនោះខ្ញុំដាក់ skill ទី2មីយ៉ាគេដាក់ RT មកវាយចុះវាយឡើងមីគេទឿណាណាយើងមកជួយដាក់ skill 2 skill ងាប់យើងវិញហើយនៅកន្លែងនេះមីយ៉ាក៏ងាប់បោះ Hanabi ដូចគ្នាហើយ Atlas ក៏ងាប់បោះណាណាដូចគ្នាទីបញ្ចប់គឺ Defeat.